បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីនៅពេលនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីផ្ទាំង interface របស់កម្មវិធី Microsoft Word 2010បាទអញ្ចឹងយើងបើកកម្មវិធីមកបាទនេះគឺជាផ្ទាំង interface របស់កម្មវិធីហើយខ្ញុំបាននឹងធ្វើការពន្យល់បកស្រាយអំពីផ្នែកនីមួយៗនៃផ្ទាំងកម្មវិធីបាទនៅផ្នែកខាងលើនេះគឺយើងឲ្យឈ្មោះហៅថា Quick Access ToolbarQuick Access Toolbar គឺជារបារសម្រាប់ផ្ទុកនៅ command ឬក៏ tool ដែលអាចឲ្យយើងប្រើប្រាស់វាជំនួសឲ្យការចុចមេនុយឬក៏ tab ណាមួយបាទហើយបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការ add បន្ថែមនៅ command ឬក៏ tool អ្នកទាំងអស់គ្នាចុចនៅកន្លែងនេះមករួចយើងជ្រើសរើសយកនៅ command ណាមួយដែលយើងគិតថាចាំបាច់ឬប្រើប្រាស់វាញឹកញាប់បាទឥឡូវឧទាហរណ៍ថាខ្ញុំចុចបន្ថែម new commentបាទវានឹងបង្ហាញនៅលើនឹងឧទាហរណ៍ខ្ញុំបន្ថែម comment sale វានឹងបន្ថែមនៅលើនឹងហើយបើសិនជាអ្នកទាំងអស់គ្នាចង់បន្ថែម comment ឲ្យច្រើនជាងនឹងទៀតអ្នកទាំងអស់គ្នាត្រូវចុចទៅលើ more comments នៅត្រង់ប្រអប់នេះអ្នកទាំងអស់គ្នាអាចធ្វើការជ្រើសរើសនៅ comment ណាមួយដែលគិតថាចាំបាច់ហើយនឹងប្រើប្រាស់ញឹកញាប់ឧទាហរណ៍ខ្ញុំយក font color comment ឬខ្ញុំចុចលើប៊ូតុង add វានឹងបង្ហាញនៅប្រអប់ខាងស្ដាំដៃឬចុចលើប៊ូតុង ok នោះវានឹងបង្ហាញនៅលើផ្ទាំង Quick Access Toolbar ចំណុចកដាលនេះយើងឲ្យឈ្មោះហៅថា Title Bar Title Bar ផ្ទុកនូវព័ត៌មានចំនួន2ទី1គឺឈ្មោះឯកសារទី2ឈ្មោះកម្មវិធីអញ្ចឹងករណីដែលឯកសារយើងទើបតែបើកដំបូងវាបង្ហាញថា Document 1ឥឡូវឧទាហរណ៍ខ្ញុំវាយឯកសាររួចខ្ញុំធ្វើការ Save ដោយចុចលើ Comment Save នៅកន្លែង Quick Access Toolbarឧទាហរណ៍ខ្ញុំកំណត់ទីតាំងដាក់នៅលើ desktop រួចខ្ញុំដាក់ឈ្មោះថា my word រួចចុចលើប៊ូតុង save នោះនៅត្រង់ title bar វានឹងបដូរទៅជា my word ហើយកម្មវិធីដែលយើងកំពុងប្រើប្រាស់គឺកម្មវិធី Microsoft Word នៅផ្នែកខាងស្ដាំមានប៊ូតុងចំនួន3ប៊ូតុងទី1យើងឲ្យឈ្មោះហៅថាប៊ូតុង minimize ប៊ូតុង minimize មានន័យថាយើងទម្លាក់ទាំងកម្មវិធីរបស់យើងនឹងឲ្យធ្លាក់មកលើ taskbarយើងចុចលើវាវិញមកប៊ូតុងទី2មានឈ្មោះហៅថា restore down ឬក៏ maximize នៅពេលដែលយើងចុចលើវាដំបូងមានន័យថា restore down restore down គឺយើងអាចទម្លាក់កម្មវិធីចុះក្រោមហើយយើងអាចធ្វើការពង្រីកឬក៏បង្រួមផ្ទាំងកម្មវិធីបាននៅពេលដែលយើងចុចលើវាម្ដងទៀតមានន័យថា maximize គឺយើងពង្រីកផ្ទាំងកម្មវិធីឲ្យធំពេញ screen តែម្ដងប៊ូតុងទី3មានឈ្មោះថាប៊ូតុង close អ្នកទាំងអស់គ្នាស្គាល់ហើយបាទចំណុចបន្ទាប់នេះនៅផ្នែកកណ្ដាលនេះបាទយើងឲ្យឈ្មោះហៅថាផ្ទាំងរីបិនផ្ទាំងរីបិនគឺវាផ្ទុកទៅដោយមេនុយហើយនឹង tab ជាច្រើនបាទនេះយើងមាន file មេនុយមួយហើយនឹង tab home insert page layout ទាំងអស់នេះហើយគឺវាស្ថិតនៅក្នុងផ្ទាំងរីបិនហើយនៅក្នុង tab នីមួយៗគឺវាផ្ទុកទៅដោយ group of comment នេះមួយ block ប៉ុណ្ណេះយើងហៅថា group of comment មួយ block ប៉ុណ្ណេះយើងហៅថា group of comment ហើយនៅក្នុងtab នីមួយៗគឺសុទ្ធតែមាន comment ហើយនឹង group of comment ទាំងអស់សូមបញ្ជាក់ថានៅក្នុង group of comment នីមួយៗគឺវាផ្ទុកទៅដោយ comment ឬក៏ tool តួនាទីរបស់ comment ឬក៏ tool យើងប្រើសម្រាប់ធ្វើការ format ឬក៏តុបតែងទៅលើអត្ថបទឥឡូវឧទាហរណ៍ខ្ញុំ select ទៅលើអក្សរដែលខ្ញុំបានវាយអំបញ្ញមិញរួចខ្ញុំចុចកន្លែងនេះខ្ញុំបដូរទំហំវាទៅតាមការចង់បានរបស់ខ្ញុំឧទាហរណ៍ខ្ញុំយកប៉ុណ្ណេះហើយនៅត្រង់កន្លែងនេះខ្ញុំបដូរពណ៌អក្សរអញ្ចឹងមានន័យថា comment នីមួយៗមានតួនាទីសម្រាប់ធ្វើការ format ឬក៏តុបតែងទៅលើអត្ថបទរបស់យើងហើយខ្ញុំបាននឹងធ្វើការពន្យល់ detail ទៅលើការប្រើប្រាស់ tool នីមួយៗឬក៏ comment ហ្នឹងនៅវីដេអូក្រោយៗទៀតបាទបាទដើម្បីធ្វើការលាក់ឬក៏បង្ហាញផ្ទាំង ribbon អ្នកទាំងអស់គ្នាគ្រាន់តែចុច double click ទៅលើ tab ណាមួយបាទដើម្បីពង្រីកផ្ទាំងការងាររបស់យើងហ្នឹងឲ្យធំស្រឡះជាងមុនបាទឥឡូវឧទាហរណ៍យើងចុចតបคลิกលើ tab មក tab ណាមួយក៏បានដែរបាទនោះវានឹងលាក់ហើយដើម្បីបង្ហាញវាវិញអ្នកទាំងអស់คลิกវាមួយរួចចុចតបคลิกលើវាបាទដើម្បីបង្ហាញវិញចំណុចបន្ទាប់នេះយើងឲ្យឈ្មោះហៅថា ruler ruler មាន2នៅផ្នែកខាងលើនេះយើងឲ្យឈ្មោះហៅថា horizontal ruler មានន័យថាបន្ទាត់ផ្ដេកហើយនៅផ្នែកខាងឆ្វេងនេះយើងឲ្យឈ្មោះហៅថា vertical ruler បន្ទាត់មកឈរតួនាទីរបស់ruler គឺសម្រាប់កំណត់ឬក៏តម្រឹមអត្ថបទរបស់យើងហើយខ្ញុំបាននឹងបញ្ជូនអ្នកទាំងអស់គ្នាបន្ថែមទៀតនៅវីដេអូក្រោយដើម្បីលាក់ឬក៏បង្ហាញ ruler អ្នកទាំងអស់គ្នាចុចទៅលើ view tab រួច tick ឬក៏ដោះ tick នៅត្រង់ ruler បើយើង tick អញ្ចេះមានន័យថាយើងបង្ហាញបើយើងដោះ tick មានន័យថាយើងលាក់ ruler បាទ
បាទនៅផ្នែកខាងស្ដាំនេះយើងឲ្យឈ្មោះហៅថា scroll bar scroll bar មានន័យថារបាររំកិលមាន 2 ដែរនៅខាងស្ដាំនេះយើងឲ្យឈ្មោះហៅថា vertical scroll bar មានន័យថារបាររំកិលមិនឈរសម្រាប់រំកិលមើលអត្ថបទឡើងលើឬក៏ចុះក្រោមហើយនៅផ្នែកខាងក្រោមនេះក៏មាន scroll bar ដែរប៉ុន្តែវាអត់បង្ហាញនៅក្នុងករណីដែលផ្ទាំងអត្ថបទរបស់យើងនៅតូចបែបនេះ ឥឡូវឧទាហរណ៍ថាខ្ញុំ zoom ផ្ទាំងអត្ថបទរបស់យើងឲ្យធំបាទខ្ញុំចុចលើសញ្ញាបូកនេះចុចកាន់តែធំទៅវានឹងបង្ហាញ scroll bar នៅផ្នែកខាងក្រោម scroll bar នេះយើងឲ្យឈ្មោះហៅថា horizontal scroll bar មានន័យថាជារបាររំកិលផ្ដេកសម្រាប់រំកិលមើលអត្ថបទទៅឆ្វេងឬក៏ទៅស្ដាំបាទចំពោះបន្ទាត់ចុចអមជុំវិញផ្ទាំងអត្ថបទរបស់យើងនេះអានេះគឺយើងឲ្យឈ្មោះហៅថា text boundary បានន័យថាជាបន្ទាត់ក្រឹតមួយសម្រាប់ក្តោបទៅលើអត្ថបទរបស់យើងឬក៏ព្រំដែននៃអត្ថបទរបស់យើងដើម្បីធ្វើការលាក់ឬក៏បង្ហាញវាអ្នកទាំងអស់គ្នាចុចទៅលើ file menu យក option បាទយកកន្លែង រួចយើងរំកិលវាមកខាងក្រោមមកនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នាធ្វើការ tick ឬក៏ដោះ tick នៅត្រង់កន្លែង show text boundaries បើយើង tick អញ្ចឹងមានន័យថាវាបង្ហាញបើយើងដោះ tick មានន័យថាវាលាក់នៅ text boundary អញ្ចឹងយើងចូលទៅបង្ហាញ text boundary វិញយើងចុចទៅលើ file menu យក option advanced រំកិលមកក្រោមរួចយើង tick កន្លែងដដែលមក show text boundary ចុចលើប៊ូតុង OK ជាការស្រេចបាទចំពោះចំណុចខ្មៅមួយដែលលោកអ្នកទាំងអស់គ្នាមើលឃើញនេះគឺយើងឲ្យឈ្មោះហៅថា cursor cursor មានតួនាទីរបស់វាគឺសម្រាប់កំណត់ទីតាំងដើម្បីវាយអក្សរឥឡូវឧទាហរណ៍ខ្ញុំទីកន្លែងហ្នឹងរួចខ្ញុំវាយដាក់ថា Microsoft Word 2010 ដដែលបាទ អញ្ចឹងបើសិនជាខ្សឺនៅខាងចុងហ្នឹងទីបើសិនជាយើងចុចអក្សរវានឹងវាអក្សរបន្ថែមនៅផ្នែកខាងស្ដាំហ្នឹងតែបើសិនជាខ្ញុំចុចនៅខាងដើមនៃអក្សរឧទាហរណ៍ខ្ញុំចុចចឹងមកហើយខ្ញុំដូរពណ៌អក្សរដាក់ពណ៌ក្រហមនោះនៅពេលដែលវានោះនៅពេលដែលខ្ញុំវាអក្សរវានឹងចេញនៅផ្នែកខាងស្ដាំហ្នឹងតែម្ដងបាទនៅផ្នែកខាងក្រោមនេះយើងមានរបារមួយដែលយើងឲ្យឈ្មោះហៅថា status bar នៅក្នុង status bar នេះគឺវាមានផ្ទុកព័ត៌មានជាច្រើនដូចជាចំនួនទំព័រទីតាំងទំព័រដែលយើងកំពុងធ្វើការចំនួនពាក្យភាសា view option ចុងក្រោយនេះយើងឲ្យឈ្មោះហៅថា zoom វាមាន zoom in និង zoom out សម្រាប់ធ្វើការពង្រីកឬក៏បង្រួមផ្ទាំងការងារចំណុចទី 1 នេះគេដាក់ថា page 1 of 1 មានន័យថាទំព័រការងាររបស់ខ្ញុំគឺមានតែមួយទេហើយខ្ញុំកំពុងតែឈរនៅលើទំព័រទី 1 ឥឡូវឧទាហរណ៍ថាខ្ញុំបង្កើតទំព័រថ្មី អញ្ចឹងដើម្បីបង្កើតទំព័រថ្មីចុច Ctrl Enter Ctrl Enter អញ្ចឹងខ្ញុំមានទំព័រចំនួន 3 នោះនៅផ្នែកខាងក្រោមវានឹងបង្ហាញថា page 1 of 3 មានន័យថាខ្ញុំឈរនៅលើទំព័រទី 1 ហើយទំព័រសរុបមានចំនួន 3 បើសិនជាខ្ញុំរំកិលទៅក្រោមខ្ញុំដាក់ cursor នៅទំព័រទី 2 នោះវានឹងបង្ហាញថា page 2 of 3 មានន័យថាយើងឈរនៅលើទំព័រទី 2 ហើយទំព័រសរុបមានចំនួន 3 word គឺជាចំនួនពាក្យវានឹងខោននៅពាក្យទាំងអស់ដែលយើងបានវាយបញ្ចូលឥឡូវឧទាហរណ៍ខ្ញុំវាយ Microsoft Word 2010 អញ្ចឹងគឺវាមានចំនួន 3 ពាក្យអញ្ចឹងហើយវាបង្ហាញថា word 3 ឥឡូវឧទាហរណ៍ខ្ញុំវាយបន្ថែម it is easy to learn អញ្ចឹងខ្ញុំវាយបន្ថែម 1 ពាក្យ 2 ពាក្យ 3 ពាក្យ 4 ពាក្យ 5 ពាក្យទៀតបូកឥឡូវ 3 វា 8 ពាក្យអញ្ចឹងនៅត្រង់ word វានឹងបង្ហាញចំនួន ពាក្យ សរុបគឺចំនួន 8 ហើយភាសាដែលកំពុងប្រើគឺភាសាអង់គ្លេស view option របស់យើងគឺមានចំនួន 5 ជា default គឺជា print layout view អញ្ចឹងបើយើងចង់ធ្វើការផ្លាស់ប្ដូរទៅ view ផ្សេងៗ យើងគ្រាន់តែ click លើវាមកបាទចំពោះចំណុចទី 2 យើងឲ្យឈ្មោះហៅថា full screen reading មានន័យថាយើងធ្វើការ view វាជា full screen ដើម្បីផ្ដល់ភាពងាយស្រួលនៅក្នុងការអានដើម្បីចាក់ចេញយើងចុចលើប៊ូតុង close មកចំណុចទី 3 នេះយើងឲ្យឈ្មោះហៅថា web layout មានន័យថា យើង view ជាលក្ខណៈ ដូចនៅលើ website អញ្ចឹង ជាលក្ខណៈ online វានឹងបង្ហាញដូចនេះ ហើយចំណុចបន្ទាប់ទៀត យើងឲ្យឈ្មោះហៅថា outline គឺវាមានទម្រង់បែបនេះ ចំណុចចុងក្រោយគឺវា view ជាលក្ខណៈ ត្រាប បាទរូបរាងវាបែបនេះ អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅ view option ណាមួយ អ្នកទាំងអស់គ្នាជ្រើសរើសវាមក អញ្ចឹងជាទូទៅគឺយើងយកជា
print layout ដើម្បីធ្វើការរៀបចំឬក៏តុបតែងទៅលើអត្ថបទរបស់យើងចំណុចចុងក្រោយនេះគឺយើងឲ្យឈ្មោះហៅថា zoom zoom គឺមាន zoom in និង zoom out zoom in គឺនៅត្រង់សញ្ញាបូកនៅពេលដែលយើងចុចសញ្ញាបូកនោះមកផ្ទាំងការងាររបស់យើងវានឹងរីកធំហើយនៅពេលដែលយើងចុចសញ្ញាដកផ្ទាំងការងារវានឹងរួមតូចឬក៏អ្នកទាំងអស់គ្នាអាចធ្វើការចុចនៅលើប៊ូតុង zoom នេះមកហើយយើងអាចទាញវាទៅឆ្វេងឬក៏ទៅស្ដាំក៏បានដែរដើម្បីធ្វើការ zoom in ឬក៏ zoom out បាទសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូ clip មួយនេះបាទ